បកជំនាញហ្មងហ៎ វាមិនជំនាញហ្មងនេះវា អាហ្នឹងអានេះចាស់ហ្នឹង វាទៅចំណា ទៅឆ្កើខ្ញុំហូបមួយណា ដោកទៅ ទៅឆ្កើហ្នឹងហូបមកហូបចាស់មួយមើលនេះចាស់ហើយ មិនដាក់ឲ្យគេហ្នឹងចាំមិនដាក់ឲ្យគេហ្នឹងចាស់ហ្នឹងចំណាស់ដាក់ឲ្យគេ ហើយឡើងកាប់ដៃម៉េះណៅហ្នឹង ចាំមកដល់មិញបាទ អឺ ចាំមុននេះចឹងណាដូចគ្នាបាទទៀត ហើយជំនាញបកឆ្នោតហ្នឹងប្រហែលឆ្នាំហី 5 1ចាំនេះលុយនេះអី អត់មានទេ គេមិនលុយទៅមុន អត់ហ្នឹងអូខេ ឲ្យចាយនោះមកចាយកាប់ថង តែឆ្នោតបងប្អូនធម្មជាតិបងប្រុសគាត់ជំនាញបកណាគាត់អត់បែកណាតែមកកាច់ដោនហ្នឹងថាមនុស្សយើងធ្វើមានជំនាញខ្វះលុយមកមកលុយអាចរកចំណូលបានហើយយើងមានជំនាញ មិនជំនាញ បាទ ខ្ញុំកាប់មកបានខ្ញុំមកចូលនឹងមុនគេខ្លួន ទៅតាំងនោះ ចាចានេះគេហៅណៅដូចគេនេះ អញខ្នោតមិនសពអីសស្គូ សជុងអានេះណៅទៅផ្លែផ្កាខ្មៅមិនខ្នោតមិនមែនច្រើនប្រភេទទេណា យ៉ាងរូបខ្លាទៀតដូចខ្លាទៀត ចុះកំណៅគេទិញមែនកំណៅ ខប់នឹងថ្ងៃកពីងកពីង គេទិញហ្នឹងមែន អញកពីងថ្ងៃ អូណៅលក់កពីងហ្មង ចង់ពុះ អូសាច់វាដុកក្នុងនេះណាក្របក្នុងគេទិញហើយដែរក្របគេទិញហើយ នេះគេកពីងកពីងសាច់វាក្នុងហ្នឹងហើយ អត់ទេឃើញខេត្តណាគេទិញអាក្របផ្នោតហ្នឹង ទិញតែខ្ញុំជិលឲ្យអត់ទៅ កាប់ច្បាស់មែនអត់មែនឲ្យបែកសាច់ទេហើយឡើងពេលឡើងផ្នោតឡើងខ្លួនឯងដែរ នឹងអស់ ចប់ហ្មងហ្នឹង តែចប់ គេទឹកគេអីបានទឹកលក់បានប្រភេទទឹកទាំងលក់ហ្នឹងគេខ្លួនឯងដែរ ថារបស់យើងនឹងអស់ហ្នឹងថា ចេះធ្វើផ្នោតហ្នឹងប្រហែលឆ្នាំអី យើងតាំងទៅលើកំដប់ តាំងនៅកន្លោះឡូវកូនមកផ្លូនហើយ តាំងយើងជួយណត់ធ្វើមិនឪណា អឺជំនាញហ៎បងកាត់ជំនាញហ្មងនេះចាស់ពេកហើយរឹងហ៎បាទមិនខ្ញុំខំមិនអត់ចង់បាក់ និយាយសាច់ ទៅនិយាយស្រែកចៃហ៎ចាស់ពេកជំនាញមែនហ្នឹងប៉ុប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 បានហើយកាត់ធ្វើមិនដឹងថាសាច់នៅកន្លែងណាណាយើងមើលប្រភេទសុំសើនេះមែនណាកាប់ចំណងតាកាប់ទៅអូអាហ្នឹងមានកាយ៉ៅមកកាយ៉ៅលេងណា ហ្នឹងហើយ អាកាយ៉ៅទៅណាវាសាច់ទៅហ្នឹង នេះសាច់នេះនេះសាច់នេះមកសាច់នេះ អូអាកន្លែង3 3 3មុំហ្នឹងបាល់បុកហ្នឹងតែវាអត់នៅចំអាកែងហ្នឹងទេ ចំទេ មើលមើលខ្ញុំមើលមើលមើលច្បាស់មើលអូនេះបងប្អូននេះនេះគេមើលអានេះបងប្អូននេះសាច់នៅចំអានេះសាច់នៅចំអានេះសាច់នៅចំអានេះមិនមែននៅចំអាចុងអាស្រួយនេះណានេះឃើញទេនេះនេះនេះវានៅចំអាក្លក់នេះបើមកចំអាកន្លែងនេះទេចាំមិនគាត់ដឹងគាត់កាប់មើលអត់ខុសបងប្អូនចេះតែឆ្ងល់ដូចមកខុតចឹងហ្នឹងណាវាមានប្រមាណជ្រុងគឺវាផ្លែវាប្រមាណផ្លែគឺតាមហ្នឹងដែរកាប់ឆ្មាស់ហ្មង វាតាមយើង សាក់ទៅទឹកខ្នុកណាទឹកខ្នោតបងប្អូននេះធម្មជាតិពិតហ្មងណាឆ្ងាញ់ណាស់បងប្អូនលាយទឹកលាយបាយកកក្មេងមុនលាយបាយកកទៅក្មេងឡូវគេចេះហូបហើយលាយបាយកកលាយបែកបាត់កាប់ចំសាច់បាត់ យើងអត់ដល់ មិនចំសាច់បែកអត់ តែ ក្បិតដាច់អត់ស្អាតណាដាច់អត់ស្អាត វាអាហ្នឹងកាប់ទៅអីណាក៏បែកទៅបែក បាយអស់ឡែមគុំមកសាច់វាឆ្ងាញ់ណាស់និយាយចិត្តតែតុនតុនអញ្ចឹងឆ្ងាយបងឆ្ងាយបើនេះឆ្ងាយហ៎ ទៅកាប់ដល់41 51កាប់ដល់ផ្លូវ41នោះហ្នឹងហើយអូងាយដែរទិញដើមទិញគេដែរទេ យើងឡើងឃើញឡើងទៅចាស់មានថា អូយើងឡើងតាមវាលស្រែហ្នឹងតាមនេះជួនណាចាស់គេមិនហាយទេតែទឹកណោតនេះមានអារម្មណ៍ថាមានអានេះវាចង់យ៉ាងឡើងជូរបន្តិច វាមកនេះទៅឡើងហ្នឹងហើយ បាទឡើងវា បើជូរទៅក៏ជូរទៅទៀតឆ្ងាញ់ហ្មងដាក់ប្រឡន់តន់នោះប្រែមយកបណ្ដោយនេះខ្នោតមកខ្មៅហ្មងផ្លែធំធំល្អ បាទពីរដើមទៅពីរដើម ពីរដើម គេហេងវាដើមដើម បងប្អូនមើលផ្លែធំធំថោះល្អណាស់តែមាននេះមានអាផ្លែពណ៌សនេះអានេះប្រភេទខ្នោតអាចខ្សែអីអាចឆ្មាអីគេហៅតាមគេហៅតាមគេថាឲ្យបងប្អូនរូបប៉ាន់ដងនោះខ្នោតនៅដៃបងផុតកង្កាប់នេះប៉ាន់ដងហ្នឹងជំនាញកាប់មកហ្នឹងតើគាត់ពុបប៉ាប់ពុបប៉ាប់អូអាក្លែបធំមកណាអូបែកទៅហើយបងបាទនេះដោយសារទឹកវាច្រើននៅក្នុងវាក្លែបធំបីវាប្រេះវិញណាពិតក៏អត់ត្រូវបែកដែរតែគាត់ថាវានេះវាធំពេកហ្នឹងវាប្រេះបែកឯងហ្មងដល់នេះមិនមែនអាផ្លែបង3ផ្លែ4ផ្លែ 3 ណោកមកមែន4ណា មិនដោយដើម មិនដោយដើមប៊ីបំបាយទៀត ចូលចុងបិទទៅ ចូលចុងក៏បិទកាប់ក៏បិទមុខពេកគេថាកាប់អសមួយមកអត់មានសាច់មែនណា មានតា ចេះអសមកវាសាច់ជឿយ៉ាងម៉េចខ្ចីមិនខ្ចីទេចូលសាច់ស្អាតតា វាអីវាសាច់ គេបានប៉ុណ្នេះលក់មួយថង់5000បងប្អូនណាកុំតថ្លៃគាត់ព្រោះយើងឡើងបេះមួយងាយបងប្អូនអើយផ្លែឈើធម្មជាតិទេយើងងាយឡើងបេះឡើងកាប់អីទេហើយយកមកនបកជូនពុកម៉ែបងប្អូនទៀតមួយថង់5000វាមិនថ្លៃទេបងប្អូនណាហ្នឹងហើយអាចពុកម៉ែបងប្អូនអាចទិញផ្សារបានមុំតឡើងមុំតដើរទៅរកដើមហើយយើងទម្រាំតែឃើញដាក់មានផ្លែយើងទៅយើងឡើងទម្រាំកាប់ទម្លាក់កាប់អីនៅយោងខ្សែយោងអីកុំឲ្យវាធ្លាក់មកវាបែកវាអីវាប្រមាណបង ធ្លាក់បែកបែកអស់ ធ្លាក់បែកវាតបបែកទៅយើងការឡើងកាប់ហ្នឹងក៏ពិបាកដែរបងប្អូនចាផ្លែធម្មជាតិជាបងប្អូនឃើញជួយទិញអីកុំតថ្លៃបងប្អូនលើកម្ពស់ផ្លែឈើរបស់ខ្មែរយើងអញ្ចឹងណាផ្លែធម្មជាតិពិតពិតកាប់ចង់ជ្រុលបន្តិចទៀតមុំប៉ុណ្ណឹងមកណាក់មានថ្មិញមិនសូវអីទេ និយាយមួយម្ចាស់ ចឹងប៉ុណ្ណឹងមុំ ណាហ្នឹងក៏ចិត្តចង់ប៉ុណ្ណឹង បាទគាត់ថារឹងពេកគាត់អត់ទេ ប៉ុណ្ណឹងចោលរឹង ប៉ុណ្ណឹងអេហ្មងចិត្ត4នេះ4នេះ ហ្នឹង4នេះចឹងមានផ្លែ4មានផ្លែ3ទៀតមកគាត់មើលដឹងថា4មើលឥឡូវមានប្រមាណណាមើល1នេះ1នេះគាត់មើលដឹងដូចមួយខុតដូចដែរណាបងប្អូនណានេះអានេះ2ចាំមើលដូច4ដូចគាត់ថាអត់ណា 3ចាំមើលមាន4ដូចគាត់ថាអត់ណាបងប្អូនវីដេអូមិនកាត់តទេណាអូ4របស់គាត់មែនគាត់ច្បាស់ហ៎បងប្អូនហ្នឹងហើយកាប់ផ្លែ3 4នេះគាត់ដឹងតែហ្មងបងប្អូន ច្បាស់បណ្ដោយមើលក៏ដឹងថាណា4ណា3ចិត្តអស់ហើយបងមកអូអានឹងធំមកមរាវទៀតដល់តែបន្តិចទៀតអស់អាហ្នឹងប៉ុន្មានមកហ្នឹងប៉ុន្មានផ្លែ 3 អានេះ3មានតែ3ទេចាំមើលមាន3ដូចគាត់ថាអត់បងប្អូន1 2 3មានតែ3បងប្អូន3មែន3ផ្លែមែនគាត់នេះច្បាស់បងប្អូនគាត់ដឹងពីផ្លែផ្នោតច្បាស់គ្រប់5000ទៀតហើយអ្នកកំងច្រើនហ្នឹងនេះកាប់អត់ចង់តន់បាទលើធំផ្លែធំល្អអានេះក៏ធំដូចគ្នាវាមានធំមានតូចចឹងបាទតាមផ្លែលក់មួយទេសបានប្រហែលទាំងអស់បានប្រហែល10000 200,000ហ្នឹង ដល់ទេ 100,000ហ្នឹង 100,000ជាង 100,000ជាងក្នុងមួយថ្ងៃអស់ហ្នឹងបូកទាំងទឹកខ្នោទឹកអីទៀតបានច្រើនដែរ 100,000ហ្នឹងបាទដឹងតែអស់មកមួយថ្ងៃលក់អត់សល់ណាតែខ្នោអត់មានប៉ុន្មានក៏អស់ហើយមានតែយើងជួយម៉ោងនេះម៉ោងទូ3លើហើយបាទតឹងតិចនេះចាតែមិនតឹងប៉ុន្មានទេដោយសារយើងមកថ្ងៃបើសិនយើងមកបានពេលព្រលឹមយើងដើររកដើមវាក្រជូបចឹងណាណាបងប្អូននៅវីដេអូខ្ញុំមានតែប៉ុណ្ណេះអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនចូលទស្សនានៅការលក់ផ្លែត្នោតនិងទឹកត្នោតរបស់បងប្រុសដែលគាត់មានជំនាញច្បាស់បងប្អូនដែលគាត់មើលទៅដឹងថាមានប្រមាណផ្លែមានដឹងថាត្នោតនឹងចាស់ឬខ្ចីអញ្ចឹងណាគឺជំនាញច្បាស់ហ្នឹងបងប្អូនដូចចាស់បុរាណថាដែលយើងមានជំនាញច្បាស់គឺតែងតែប្រាក់រត់រកហើយអញ្ចឹងមានន័យថាគាត់ជំនាញរបស់គាត់ច្បាស់ក៏អាចនឹងរកលុយងាយដែរបងប្អូនណាទោះបីប្រាក់មិនរត់រកយើងរត់រកលុយមែនតែក៏យើងងាយនឹងរកលុយដែរបាទអរគុណច្រើនសម្រាប់ការចូលទស្សនារបស់ពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតបាទ។